នៅសល់តែបន្តិចទៀតទេបាទតែចាំមើលសិនបើដឹងថាតារាចង់ឲ្យចប់ទឹកឬក៏អត់ទេបាទឆ្វេង កស អូយ 1 បាទ 2 ក្រោករួចក៏មិនរួចបាទយើងមើលសិនវិនាទីក៏នៅសល់តិចតោះអត់អីទេ 6 បាទអាចទៅរួចទៀតចប់ទឹកទី2 8 បាទកំពុងតែដេញទាត់ស្ដាំដល់ស្ដាំអូយបាទកដៀតកុំ អង្គស ពេញពេញណែនណែនតែម្ដងបាទរាប់បាត់ទៅហើយបាទកំដៅដៃផងបាទរត់ផ្ទះជើងផង 4 បាទធុងទឹករបស់ស៊ីនួនបាទ 7 ត្រូវសន្ធាប់ដោយពេជ្រតារា8ងួរក្បាលបន្តការប្រកួតទៀតបាទ ទឹកទី1 បាទទស្សនការប្រកួតតាគោពិសេសទី2ទឹកទី1បង្គោលក្រហមពេជ្រតារាបាទយើងមើលពេជ្រតារាចុះបាទសាច់ដុំអូយវាយចូលដងខ្លួនទៅលើណក់ស៊ីនួនបាទស៊ីនួនបត់ពិសោធន៍ក៏រៀងច្រើនតត់ឆ្វេងមួយជើងរបស់ស៊ីនួនទៅលើពេជ្រតារាបាទទាត់ស្ដាំមួយជើងទៀតរបស់តារាហាក់ឆ្វេងចាប់ជើងបានដល់ស្ដាំថែមឆ្វេងទាត់ស្ដាំមួយជើងទៀតរាប់ជាប់ទាត់ឆ្វេងរងជាប់វិញកែងឆ្វេងរបស់ស៊ីនួនអូយបាទចាប់ខ្ទាស់ជើងអឺគេថាយកជង្គង់ខ្ទាស់កុំឲ្យចាក់ជង្គង់បានលោកកញ្ញាកដាឆាយសុជាតិក៏ចាប់ញែកអ្នកទាំងពីរមកកណាសង្វៀនសិនបាទបាទអញ្ចឹងតែ3ទឹកផងក៏មិនសូវជាឲ្យកលឹងកលឹងគ្នានៅគៀនជ្រុងសង្វៀនទេបាទខាតពេលបាទខាតពេលចង់ឲ្យកីឡាករគាត់បង្ហាញបាទសមត្ថភាពឲ្យអស់បាទអញ្ចឹងទាញមកកដាសង្វៀនតែម្ដងហើយកដាចូលទៀតបាទអញ្ចឹងឆ្លៀតឱកាសនេះក៏បាទជំរាបសួរបងប្អូនដែលកំពុងតែទស្សនាតាមគេហដ្ឋានផងដែរបាទបាទក្រោយទៅពីប្រទេសជាតិយើងស្ងប់ស្ងាត់មួយរយៈអញ្ចឹងបងប្អូនខ្លះក៏នៅតាមគេហដ្ឋានក៏សម្រាកបាទបានស្រួលបួលដែរបាទតតឆ្វេងជង្គង់ឆ្វេងកែងឆ្វេងរបស់ស៊ីនួនអូយបាទកែងមួយមួយធ្វើឲ្យបាទពេជ្រតារានឹងបាទបិទលើបិទក្រោមកែងឆ្វេងមួយទៀតតែមិនដល់ជង្គង់ឆ្វេងជង្គង់ឆ្វេងទៀតបានពីជង្គង់ដែរជង្គង់ឆ្វេងក៏សងមួយមួយវិញពីពេជ្រតារាបាទជង្គង់ចាក់ទៅមកបាទតើកាលណាមានចលនាក៏លោកកញ្ញាកដាលឲ្យបាទឡាំជង្គង់សិនទៅបាទតែតែ3ទឹកចឹងក៏មិនឲ្យយូរពេកទេទាត់ឆ្វេងដល់ស្ដាំចូលពេញដងខ្លួនទាត់ស្ដាំចូលណែនក្រៀតកមអូយបាទពីពេជ្រតារាទៅលើស៊ីនួនស៊ីនួនថយថយយកឡើងហើយថយទាត់ឆ្វេងថយទាត់ឆ្វេងពីស៊ីនួនទាត់ស្ដាំសងផ្លាប់អូយបាទលាន់ព្រោះណាបាទស្ដាំឆ្វេងទាត់ស្ដាំមួយទៀតទាត់ឆ្វេងទាត់ឆ្វេងបោះជង្គង់ឆ្វេងទាត់ស្ដាំទាត់ឆ្វេងសងទាត់ឆ្វេងទៀតចាប់ជើងបានដល់ស្ដាំចូលដងខ្លួនដល់ស្ដាំចូលគៀនក្លៀនសវៀនហើយបាទកំពុងតែដេញទាត់ស្ដាំដល់ស្ដាំអូយបាទកដៀតកុំ អង្គស ពេញពេញណែនណែនតែម្ដងបាទរាប់បាត់ទៅហើយបាទកំដៅដៃផងបាទរត់ផ្ទះជើងផង 4 បាទធុងទឹករបស់ស៊ីនួនបាទ 7 ត្រូវសន្ធាប់ដោយពេជ្រតារា8ងួរក្បាលបន្តការប្រកួតទៀតបាន ប្រកួតបន្ត បាទឱកាសជាង10វិនាទីជាងទៀតនៅក្នុងការសន្ធាប់ទៅលើដៃគូដើរស្ដាំដើរដើរដើរឆ្វេងបាទតត់ឆ្វេងតត់ស្ដាំឆ្ងាញ់ណាស់ដល់ដូចប៊ូស្ត្រងយើងបាទបើជើងបើជើងរបស់អ្នកទាំងពីរបាទទឹកទី1ផងបាទកម្លាំងនៅពេញពេញដូចគ្នាបាទជើងបើជើងបើជើងគឺណែនណាស់បាទ ចាប់ទឹក ចាប់ ទី ទឹកទី 1 1 Boost Strong King of Power គុណខ្មែរគូពិសេសទី2ទឹកទី2 បាទទស្សនការប្រកួតទឹកទី2គូពិសេសទី2ដើរចូលភ្លាមបាទរបស់ស៊ីនួនអោបលោកជង្គង់ឆ្វេងជង្គង់ឆ្វេងរបស់ស៊ីនួនជង្គង់ស្ដាំសងទៅវិញដែរមានទៅមានមកនៅក្នុងទឹកទី2នេះបាទក្រនតាវៃជួងមើងភ្លាមបានណក់ស៊ីនួនគាត់ដើរចូលបាទជ្រោតែលោកកញ្ញាកដារាប់មួយលើកទៅហើយអញ្ចឹងទឹកទី2នេះក៏មិនជាបាទសន្សំសំចៃកម្លាំងអីច្រើនទៀតដែរបាទនេះគឺជាវិធីតែមួយគត់ដែលធ្វើឲ្យស៊ីនួនបាទគាត់អាចមានឱកាសឈ្នះមកវិញគឺការសម្រុកទៅលើដៃគូបាទតែកូនសិស្សរបស់គ្រូពេជ្រសុផាននឹងគឺដឹងស្រាប់ហើយបាទបាទបាទតាមមិនសម្រុកគេទេគឺមិនអស់ចិត្តទេបាទដើរចូលវាយបាទលោកកញ្ញាកដោឆាយសុជាតិចាប់ញែកទៅទាំងពីរមកលើកទៀតបាទគូនេះនិយាយទៅឈោតទល់គ្នាបាទឈោតទល់បាទចាប់អោបបាទអោបអោបតតែលោកកញ្ញាកដាលមើលតារៀងយូរបាទចាប់ញែកបាទប្រហែលតែ3 4វិនាទីទេបាទបា បាទយើងមើលចំហចូលសន្សំសន្សំរបស់បាទពេជ្រតារាចាប់កាច់ទៅមកកម្លាំងដូចគ្នាអត់មានអាណាកាច់ដួលតារាទេបាទបាទភ្លេងរបស់បាទប្រដាល់សេរីគុនខ្មែរយើងក៏ញាប់ទៅញាប់ទៅបាទតតឆ្វេងអូយបាទស៊ីនួនតតឆ្វេងទៀតស៊ីនួនតតខ្ពស់ល្អបាទតែពេជ្រតារាគាត់ទាត់យកកន្លែងក្លឹមនេះពោះទឹកបាទដល់ឆ្វេងស្ដាំឆ្វេងស្ដាំទៀតឆ្វេងស្ដាំទៀតអូស្ដាំចូលពេញស្ដាំចូលពេញម្ដាយបាទវងវែងបាត់ទៅហើយបាទ 1 2 បាទ 3 តារាបណា 4 បាទដងខ្លួនមិន 5 ទាន់ដល់តាពីបាទគឺ 6 ពេជ្រតារាសម្រុក 7 វាយវាយតតែមែនទេ 8 8ងក់ក្បាលតទៀតអឺបាទ ប្រកួតបន្តទៀត បាទអញ្ចឹងដៃធ្ងន់ជើងធ្ងន់បាទសម្រាប់ពេជ្រតារានេះពេជ្រតារាដើរចូលដើរឆ្វេងស្ដាំដើរតាមម្ដាយម្ដាយដោយតាមដៃបាទឃុំយ៉ាងណាក៏មិនចិត្តដែរវាយបំបីឃុំឆ្វេងស្ដាំឆ្វេងស្ដាំអូយបាទដូចវាយអីនៅស៊ីបនៅក្នុងក្លឹបអញ្ចឹងបាទញ៉ាដៃងាប់ណាស់បាទតែមិនអីទេបាទលើកនេះបាទទប់ជាប់បាទទប់ជាប់ឥឡូវទៅភាសាទៀតហើយបាទដូចទឹកបាក់ទៅនប់អញ្ចឹងបាទទប់បានតែមួយផ្លេតមួយផ្លេតទេបាទឆ្វេងស្ដាំបាទ ទប់កុំឲ្យហូរតែមួយផ្លេតមួយផ្លេតបាទក្រៅពីហ្នឹងហូរមកទៀតហើយបាទដូចកែងឆ្វេងរបស់ស៊ីនួនលោកកញ្ញាកណ្ដាលញែកបាទក្តីសង្ឃឹមចាប់ទឹកទី2ប្រហែលជាអាចតាមមើលទៅបាទនៅសល់តែបន្តិចទៀតទេបាទតែចាំមើលសិនបើដឹងថាតារាចង់ឲ្យចាប់ទឹកឬក៏អត់ទេបាទឆ្វេង កស អូយ 1 បាទ 2 ក្រោករួចក៏មិនរួច បី បាទយើងមើលសិន បួន វិនាទីក៏នៅសល់តិច ប្រាំ តោះអត់អីទេ 6 បាទអាចទៅរួចទៀត ប្រាំពីរ ចាប់ទឹកទី2 8ចាចាប់ទឹកទី2 បាទស្វាគមន៍ទស្សនិកជនមកកាន់ការប្រកួតទឹកទី3បាទដែលជាទឹកផ្ដាច់ព្រាត់បាទជំនួបនេះបាទនិយាយទៅមកទឹករាប់ម្ដងមកទឹករាប់ម្ដងបាទសម្រាប់បាទកីឡាករបាទបង្គោលខៀវបាទប៉ុន្តែបាទឃើញថាមិនបាទបានចប់ទឹកទី3តែម្ដងទេបាទគឺបាទបោះបង់បាទដើមទឹកតែម្ដងបាទអញ្ចឹងកីឡាករបង្គោលក្រហមបាទត្រៀមដល់កង់ដែរបាទទៅមុខទៀតក៏រៀងពិបាកដែរបាទសម្រាប់បាទស៊ីនួនបាទពីរទឹកនេះគេថាបាទដាច់បាទដាច់បន្ទុកផឹងតែម្ដងបាទលុះត្រាតែបាទទឹកទី3នេះបាទស៊ីនួនគាត់មានអាចមានឱកាសតែយើងមើលកម្លាំងនេះឃើញថាតារាគាត់នៅពេញល្អបាទ បង្គោលក្រហមកីឡាករពេជ្រតារាឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវណក់ស៊ីនួនសូមបោះបង់ការប្រកួតនៅដើមទឹកទី3។